បាទសូមគោរពនឹងជំរាបសួរបាទបាទមង្គលក្រហមបាទឡុងក្លាសិកឬឲ្យមង្គលខៀវបាទផេនខាម៉ានីបាទគាត់ទីក្រោមគឺឡុងក្លាសិកអាយអើយវាដាក់ដល់បាទប្រមិត្តខាងបាទគាត់ឯងទីមង្គលខៀវបាទផេនខាម៉ានីបាទលុបតាមបដៃតែអត់ត្រូវបាទលុបតាមតងទីមង្គលខៀវលុបតាមតងវិញបាទបាទរវាមួយបែបបាទត្រូវបាទលុបតាមបដៃទីឡុងក្លាសិកបាទតាក់ទី1បាទមិនតន់ធ្វើស្អីទេបាទប្រមិត្តជើងទី K Company ហើយត្រូវស្ទុះដាំកងទីបាល់ឡុងក្លាសិកចាប់ជើងបាទគ្រីកកចាប់អោបបាល់ចាប់បាល់ឡើងបាទមិនតន់ធ្វើអីទេអាយ៉ាអូមួយជើងនេះបាល់លត់ផ្លាច់បាទចំភក្ត្រាបាទពុចតតាមទីខេងខាម៉ានីតតាមតងតែអត់ត្រូវបាទតាក់ទី2បាទបាទមង្គលក្រហមបាល់ឡុងក្លាសិកបាទមង្គលខៀវបាទផេនខាម៉ានីបាទប្រវត្តិបាទមួយជើងចង់កផ្លៃបាទប្រិមិត្ត7 8 9 10បាទអូចុះចុះបាទចុះកព្រឹកបាទប្រិមិត្តកាន់ជើងហើយបាទប្រិមិត្តខ្ញុំកូនហ៊ីវដែលមកកូនហ៊ីវបងតាមកូនមកទឹកទី2